វិជ្ជបណ្ឌិតម្នាក់បានប្រមានថាផ្លាយលពៅឬជីល្វីងអាចផ្ទុកចិត្តពុលខ្លាំងក្រោយពីស្រ្តីពីរនាក់អលាហានឹងជួសសក់ស្ទើរអស់ពីក្បាលវិជ្ជបណ្ឌិតបារាំងឯកទេសបែកហ្វីលីបសុលីបានលើឡើងពីករណីគំរូទាំងពីរក្នុងប្រតិបត្តិវិជ្ជាសាស្រ្តដោយបានភ្ជាប់ដំណាក់កណ្ដាលចិត្តពុលធ្វើឲ្យជួសសក់ទៅនឹងរោគចិត្តធ្វើជាចំណីអាហារខ្សែស្រឡាយរោគចិត្តទាំងនេះមានប្រសពខ្លោកត្រឡាចនិងលពៅជាដើម non karma ai manak neu prate barang ka ka ra kuot chamao ning riek roh pleam pleam krao pi hok sop pau kru chit le ving rok sanya ni men riyeak pel praman muoy tngai ruoch muoy sabada krao nieng chap dam chu sok pi le kbal tra sok tra lai khlok pr sop pau aich tuk សម ար តិធគីមីមានជាតិពុលคูโค ভিড តាសិនដែលបញ្ចេញរសជាតិលូវិនប៉ុន្តែជួនកាលសារធាតុដែលផ្លាស់ទីពីចម្ការមួយទៅចម្ការមួយទៀតនាំយកទាំងលំហផ្ការរុក្ខជាតិប្រៃនិងរុក្ខជាតិលំហលោកអាសូលីបានប្រាប់ទីផ្នែកងារ AFP ថាជាតិលូវិនក្នុងបម្លែប្រភេទលពៅគួរតាមបរិភពដោយប្រុងប្រយ័ត្នឈ្មោះសំខាន់បំផុតមិនគួរបង្ខំកុមារឲ្យទទួលទានបម្លែលូវិនបម្លែលូវិនផ្សេងៗក្នុងកំណត់ប្រើប្រាស់វិទ្យាសាស្ត្រកន្លងមកវិជ្ជាបណ្ឌិតនិយាយថាកាលពី3ឆ្នាំមុនជួនជាដាលមងម្នាក់ បានឆ្លាប់ប្រុសទទួលទានសុបត្រសក់3បាទសុបត្រសក់3មេរសក់សុបត្រសក់3ទៀតទាំងនេះជាករណីដំបូងស្ដីពីបញ្ហាជួសសក់ដោយសារពុលបន្លែបាទជាសាព័រមីនដកត្រង់ចេញពីភ្នំពេញពពុះបងប្អូនបាទខ្ញុំមិនចៃរំលឹកបន្តខុសកងសូមអធិស្ឋានបងប្អូនអរជ្រៅជ្រឿផ្លំសាព័រមីននេះយូរហើយបាទតាំងពីថ្ងៃ30ខែឧសភាឆ្នាំ2018មកម្លេះបាទ